ចាជាបន្តនាងខ្ញុំសូមគោរពការសូមគោរពការអនុញ្ញាតអញ្ជើញលោកជំទាវអង្គកញ្ញាផាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីមេត្តាផ្ដល់កិត្តិយសឡើងថ្លែងសន្ទរកថាបើកទិវាភេសជ្ជៈដឹកនាំឆ្នាំ2020ស្ដីពីការបង្កើតតម្លភាពការងារឲ្យខ្លាំងក្លានិងមានប្រសិទ្ធភាពខ្ពស់ខ្ញុំសូមអរគុណហើយខ្ញុំសូមគោរពឯកឧត្តមបណ្ឌិតសុភាចារណាត់បុរឿនរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាសូមគោរពលោកជំទាវរដ្ឋលេខាធិ
ខ្ញុំសូមគោរពអាយដមបណ្ឌិតហៅបន្លែងតំណាងទូតសុចន្ទៈភាពជាអ្នកដឹកនាំលោកហៅចន្ទរដ្ឋាអ្នកស្រាវជ្រាវភាពជាអ្នកដឹកនាំរដ្ឋាលីឌីងលោកជំទាវអាយដមលោកស្រីដែលបានចូលរួមក្នុងកម្មវិធីទិវាភាពជាអ្នកដឹកនាំក្នុងឱកាសនេះចា៎ថ្ងៃនេះក្នុងនាមក្រសួងកិច្ចការនារីដោយសារអាយដាមហៅបលេងលោកបាននិយាយច្រើនឃើញថាសង្គ្រោះថាខ្ញុំដូចឃើញភ្លាវទៅវិញទៅបើប្រៀបធៀបជាមួយនឹងអ្វីដែលអាយដាមបានមានប្រសាសន៍អ្វីមិននេះខ្ញុំមិនជន់ដដែលដដែលទេឥឡូវនេះខ្ញុំត្រូវនវានុវត្តបន្តិចនៅសង្គ្រោះថាហ្នឹងសូមកូនចៅកុំអន់ចិត្តអ្វីដែលបានទៅសេះហើយប៉ុន្តែខ្ញុំនឹងរក្សាខ្លឹមសារនិងខិតខំរក្សាខ្លឹមសារខ្ញុំថ្ងៃនេះក្នុងនាមក្រសួងកិច្ចការនារីខ្ញុំសូមស្វាគមន៍អាយដាមលោកជំទាវលោកស្រីដែលបានអញ្ជើញមកចូលរួមថ្ងៃនេះក្នុងទិវាគេហៅថាភាពជាអ្នកដឹកនាំដែលយើងខ្ញុំក្រសួងកិច្ចការនារីបានខិតខំកន្លងមកសហការជាមួយនឹងរដ្ឋាភិបាលហើយជាពិសេសជាមួយនឹងប្អូនប្រុសហៅចន្ទរដ្ឋាដែលបានរួមចំណែកយ៉ាងសកម្មធ្វើឲ្យទិវានេះមានភាពសកម្មហើយមានភាពគេហៅថាចាប់អ្នកខាងក្រៅដៃគូទាំងអស់លោកចាប់អារម្មណ៍ហើយពីមួយឆ្នាំទៅមួយឆ្នាំយើងឃើញថាកម្មវិធីនេះតាក់ទាញភ្ញៀវកាន់តែច្រើនទៅក្នុងវិស័យសាធារណៈក៏ដោយក្នុងវិស័យនយោបាយក៏ដោយក្នុងវិស័យឯកជនក៏ដោយក៏ដូចក្នុងវិស័យសង្គមស៊ីវិលក៏ដោយហើយឃើញថានេះជាកម្មវិធីមួយបងប្អូនប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាលោកយល់ឃើញថាជាកម្មវិធីមួយដែលមានសារៈសំខាន់សូមស្វាគមន៍អាយដាមជួយតែជួយមនលជាសូមអរគុណណាស់អ្នកទាំងទៀងទាត់បំផុតចាសូមអរគុណពិតមែនតែមានកម្មវិធីមកមីញឹកលោកទៀងទាត់រហូតនៅក្នុងកម្មវិធីនេះអញ្ចឹងយើងឃើញថាកម្មវិធីនេះមានសារៈសំខាន់ចំពោះបងប្អូនទាំងអស់ចំពោះអាយដាមលោកជំទាវលោកស្រីដែលធ្វើឲ្យកម្មវិធីនេះតាក់ទាញភ្ញៀវកាន់តែច្រើនទៅពីមួយឆ្នាំទៅមួយឆ្នាំហើយយើងឃើញថាកម្មវិធីនេះយើងធ្វើតាំងពី10ឆ្នាំហើយចាអាយុកាលបាន10ឆ្នាំហើយយើងសង្ឃឹមថាអាយុកាលកាន់តែវែងជាងនឹងទៀតហើយនឹងមានប្រជាប្រិយកាន់តែខ្លាំងជាងនឹងទៀតដើម្បីបំផុសគេថា mainstream បំផុសនឹងមិនជ្រាបគំនិតល្អល្អជូនទៅបងប្អូនប្រជាពលរដ្ឋជូនទៅអាយដាមលោកជំទាវលោកស្រីដែលជាប្រជាពលរដ្ឋមួយរូបក្នុងសង្គមខ្មែរដែលខិតខំបំពេញធ្វើយ៉ាងម៉េចឲ្យជីវិតរបស់ខ្លួនមានន័យមុននឹងយើងចាក់ចែងទៅវិញចា៎នៃនឹងមានន័យថានៃក្នុងជីវិតក្រុមគ្រួសារយើងនៃក្នុងជីវិតជួយសង្គមជាតិជួយសហគមន៍របស់យើងលោកហៅចន្ទរដ្ឋាលោកបានមានប្រសាសន៍ហើយខ្ញុំចង់ឆ្លើយទៅលើអ្វីដែលលោកបានលើកក្នុងគេហៅថាបេសកកម្មរបស់រដ្ឋា leading ពីមនុស្សទៅគោលដៅខ្ញុំឯកភាពហើយនៅលើគោលដៅដែលជាគោលដៅដែលមានកម្រិតខ្ពស់ក៏ប៉ុន្តែពេលណាយើងបង្កើតសុបិនខ្ពស់ពេកអាចនាំឲ្យមានការថា frustration ហ្នឹងមានន័យថាភាពអអន់ចិត្តថាអញគាត់មានប្រសាថាឲ្យខ្ញុំទៅដល់រដ្ឋមន្ត្រីប៉ុន្តែរដ្ឋមន្ត្រីមានប៉ុស្តិ៍តែមួយអញ្ចឹងមានន័យថាមិនអាចទាំងអស់គ្នាទេបានរដ្ឋមន្ត្រីអញ្ចឹងយើងចង់និយាយថាធ្វើយ៉ាងម៉េចឲ្យគោលដៅហ្នឹងវាស៊ីសង្វាក់ជាមួយនឹងអ្វីដែលយើងធ្វើទៅបានទៅតាមកលៈទេសៈទៅតាមបុគ្គលនីមួយៗដោយសារវាសនាបុគ្គលមួយមួយมันអាចទៅជារដ្ឋមន្ត្រីបានទេចា៎មិនមែនថាអត់មានភាពចំណាយទេមែនទេចង់និយាយថាកុំអោយបង្កើគេហៅថាមានភាពអអន់ចិត្តខ្លួនឯងគេថា frustration ដែលអាចនាំឲ្យមានបញ្ហាទៅលើសុខភាពខ្លួនអាចមានបញ្ហានៅក្នុងការបំពេញតួនាទីរបស់ខ្លួននៅក្នុងសង្គមចា៎ថ្នាក់ជំនាន់ដឹកនាំវាមានគ្រប់ level គ្រប់កម្រិត
យើងតែងតែនិយាយមេភូមិក៏ជាថ្នាក់ដឹកនាំចៅសង្កាត់មេឃុំក៏ជាថ្នាក់ដឹកនាំគេថាថ្នាក់ដឹកនាំនៅថ្នាក់ក្រោមជាតិច្បាយស្រុកយើងឥឡូវយើងហៅអភិបាលខណ្ឌអភិបាលស្រុកក៏ជាថ្នាក់ដឹកនាំអញ្ចឹងយើងត្រូវតែសំណុំពរណាចាខ្ញុំមិនមានបញ្ហាឯគោលដៅអានេះជុំគោលដៅជុំក្រោយប៉ុន្តែយើងគួរតែរៀបចំថាទៅតាមកម្រិតដែលយើងសុបិនធ្វើបានយើងមិនអាចបំផុសបងប្អូនដែលនៅជនបទថាទៅជាមន្ត្រីរាជការហើយឲ្យខ្លាយទៅជារដ្ឋមន្ត្រីគាត់ថារដ្ឋមន្ត្រីពេលណាចាឬឲ្យខ្លាយទៅជា CEO គេហៅ Chief Executive Officer Chief Executive Officer ពេលណាតើបង្កើតក្រុមហ៊ុនខ្លួនឯងឬចូលក្រុមហ៊ុនហ្នឹងតើតែធ្វើការបង្ហាញស្នាដៃខ្លួនដូច្នេះនេះជាគេហៅថាការធ្វើដំណើរយូរអង្វែងហើយយើងត្រូវតែផ្ដល់គេហៅថាទស្សនៈមួយកុំឲ្យយូរអង្វែងពេកដោយសារពេលខ្លះជាពិសេសខ្ញុំឃើញនៅប្រទេសខ្មែរយើងលោកមានទស្សនៈខ្លីនិងមជ្ឈមវែងពិបាកយល់គ្នាគាត់ធ្វើគោលនយោបាយវែងពិបាកអញ្ចឹងគាត់មានទស្សនៈឃើញថាខ្លីនិងមជ្ឈមអញ្ចឹងយើងត្រូវតែផ្ដល់គោលដៅខ្លីនិងមជ្ឈមត្រូវដកដំណាក់កាលណាដើម្បីឲ្យគាត់នឹងមានអារម្មណ៍គេហៅថាអប់រំចិត្តគាត់ឲ្យគាត់មានចិត្តសប្បាយចិត្តដើម្បីធ្វើដំណើរទៅមុខទៀតពុះពៀធ្វើដំណើរទៅមុខទៀតពេលណាគោលដៅឆ្ងាយពេកធម្មតាការធ្វើដំណើរក្នុងជីវិតវាមានខ្ពស់វាមានទាបអាចជួបប្រទះគេហៅថា up and down up and down ហ្នឹងទៅពេល down ហ្នឹងយើងនឹងចង់ធ្វើអីដូចគេថាមានភាពដូចឡើងចង់ធ្វើចាហើយអាហ្នឹងយើងត្រូវតែជួយគេថា motivation ជួយលើកទឹកចិត្តគាត់ដើម្បីឲ្យគាត់ធ្វើដំណើរបន្តធ្វើដំណើរទៅមុខទៀតដើម្បីទៅសម្រេចឲ្យបានគោលដៅដែលគាត់ចង់បានអញ្ចឹងខ្ញុំថា CEO ក៏ដោយរដ្ឋមន្ត្រីក៏ដោយអ្នកប្រាជ្ញក៏ដោយមហាសេដ្ឋីក៏ដោយតម្រូវឲ្យយើងខិតខំពុះពៀរនៅក្នុងជីវិតយើងមិនអាចជួយអ្នកដែលមិនឧស្សាហ៍ឲ្យខ្លាយទៅជាអ្នកដឹកនាំបានទេអញ្ចឹងតែងតែនិយាយឲ្យខ្ញុំសូមគាំទ្រលោករដ្ឋាអំបញ្ញមិញនេះក៏ដូចលោកបានយកជាគោលការណ៍របស់អ្នកកាងីគីហើយនឹងគេហៅលោកសំតុបមីនជាមីនហ្វ្រង់ក្លីងណាចានៅលើភាពគេហៅថាអូសាសំតុបខ្ញុំសូមយកមកផ្លាតណៃណារ៉េអាអត់មានបោះភាពអូសាចាតែណាបាត់ហើយចាសុំទុកភាពស្មោះត្រង់ភាពអូសាព្យាយាមហើយនឹងភាពផ្ដោតទៅលើរឿងតែមួយនឹងភាពសន្សំសំចៃខ្ញុំឯកភាពហើយភាពអូសាត្រូវការបើមិនអូសាទេមិនព្យាយាមទេមិនពុះពៀទេអត់ធ្វើដំណើរទៅមុខទេចា៎អានេះជាបទពិសោធន៍របស់នាងខ្ញុំបទពិសោធន៍របស់លោករដ្ឋាបទពិសោធន៍របស់អាយដាមហៅវលេងបទពិសោធន៍របស់លោកអង្ញាបទពិសោធន៍ខ្ញុំជឿថាអាយដាមមន្តស្ភាចាក៏ដូចគ្នាដែរយើងខិតខំធ្វើការណាមិនមែនអត់ធ្វើការទេធ្វើការពេលខ្លះតាំងថ្ងៃសៅរ៍ថ្ងៃអាទិត្យក៏ធ្វើការដែរចា៎ហើយនៅតែបន្តធ្វើការដោយសកម្មដើម្បីសម្រេចឲ្យបានគោលដៅនៃការងារដែលយើងចង់បានចា៎ប៉ុន្តែមានទៀតមួយទៀតថាភាពផ្ដោតលើរឿងតែមួយខ្ញុំឃើញថាយុវវ័យយើងគាត់ចង់ច្រើនណាដូចយើងរយស្គរអញ្ចឹងតែរយស្គរវាអត់សូវផ្អែមទេប៉ុន្តែបើយើងដាក់ស្គរមកដុំកន្លែងណាដែលយើងចង់បានអានោះផ្អែមមែនតើប៉ុន្តែបើយើងរយគ្រប់កន្លែងអត់ទេមិនច្បាស់ទេយើងចង់ចាប់ទុនសាយច្រើនតើអត់បានទេតើយកទុនសាយមួយចង់បានអី the main priority for you គេថាអតិភិបទី1របស់យើងចង់បានអីឲ្យច្បាស់ដើម្បីយើងធ្វើដំណើរយកផ្លូវហ្នឹងតែយើងយកផ្លូវ2 3ឲ្យផ្លូវពេលខ្លះវាត្រូវបែកពីគ្នាហើយយើងចង់បានអីក៏ដោយការរៀនសូត្រអញ្ចឹងការរៀនសូត្រខ្ញុំឃើញបងប្អូនយើងចិត្តយក bachelor 2 dual bachelor
ពេលខ្លះសមត្ថភាពយើងអនុញ្ញាតទៅរួចប៉ុន្តែពេលខ្លះសមត្ថភាពយើងអត់អនុញ្ញាតទៅអត់រួចអាចបង្កឲ្យមានបញ្ហាសុខភាពទៅវិញហើយអាហ្នឹងកាន់តែគេហៅថាពេលណាយើងមានបញ្ហាសុខភាពផ្នែកសតិអារម្មណ៍ពេលហ្នឹងអាចត្រូវឈប់រៀនសូត្ររយៈពេលមួយរយៈដើម្បីព្យាបាលខ្លួនសិននេះជាបញ្ហាមួយដែលយើងត្រូវតែមើលសមត្ថភាពរបស់យើងយើងទៅរួចយើងទៅមិនរួចកុំបង្កើតបញ្ហាចំពោះខ្លួនឯងហើយដើម្បីធ្វើដំណើរទៅមុខយកតែ focus តែមួយ priority តែមួយសិនដែលយើងត្រូវតែផ្ដោតជាអាទិភាពទី1មិនមែនជាអាទិភាពទី2ទី3ទី4ទេចា៎ត្រូវតែប្រយ័ត្នអាហ្នឹងចា៎ហើយពេលណាយើងច្បាស់លាស់នៅលើអ្វីយើងចង់បានពេលនោះយើងទទួលបានជោគជ័យទៅតាមអ្វីដែលយើងសុបិនចង់បានចា៎ជាគោលដៅរបស់យើងមួយទៀតភាពសន្សំសំចៃឯកភាពជាមួយលោករដ្ឋាដែរថាភាពសន្សំសំចៃខ្ញុំឃើញថានៅប្រទេសកម្ពុជាយើងយើងច្រើនតែចាយថវិកាទៅលើអ្វីដែលមិនជាដំណើរការចង់បង្ហាញខ្លួនទាំងឡានអូយស្អាតស្អាតណាទាំងកៅអីស្លៀកពាក់អូស្អាតណាប៉ុន្តែដល់ចូលទៅផ្ទះសំទុះសបកដៅនេះជាបញ្ហាមួយដែលបង្ហាញថាយើងអត់យកចិត្តទុកដាក់ចង់តែបង្ហាញខ្លួនហើយសិនអត់ចេះសន្សំសន្សំដើម្បីយកថវិកាហ្នឹងទៅចាយនៅលើអ្វីដែលជាអតិភិបចំពោះយើងនៅក្នុងជីវិតយើងមិនមែនអ្នកដតីទេគេគ្រប់គ្រងយើងអ្នកដតីខ្ញុំសូមជម្រាបថានេះនេះជាគេហៅថាសតិអារម្មណ៍របស់មនុស្សលោកពេលណាគេឃើញយើងមានគេអត់ចង់ឲ្យយើងមានទេបង្កើតគេហៅថាភាពចំណែនហើយតែមានចំណែនហើយមានអាចបំផ្លាញយើងថែមទៀតនេះជាកត្តាមួយដែលយើងត្រូវតែយកមកគេថាឲ្យយល់នៅលើដំណើរការនៃសង្គមហើយសុជីវធម៌ដែលយើងគេថាការទំនាក់ទំនងជាមួយអ្នកដទៃមិនមែនយើងមកហាញថាយើងខ្លាំងយើងមានលុយយើងមានអីគេសប្បាយចិត្តទេមិនមែនទេចា៎ភាពច្រើនក្នុងខ្ញុំឃើញច្រើនតែមានភាពចំណែនចំណែនហើយភាពលោភលន់របស់មនុស្សលោកដែលយើងមិនអាចបង្ក្រាបបានទេអាហ្នឹងវាជាមនុស្សលោកហើយនេះជាកត្តាពីរខ្ញុំមិននិយាយទាំងអស់ទេប៉ុន្តែមានកត្តាដទៃទៀតដែលអាចធ្វើឲ្យយើងបរាជ័យពេលដែលយើងមិនទាន់ឈោងទៅដល់គោលដៅដែលយើងចង់បានអញ្ចឹងសូមឲ្យប្រយ័ត្នបន្តិចតែពេលណាយើងមានភាពជោគជ័យហើយកុំបង្ហាញច្រើនពេកបង្ហាញច្រើនពេកនាំឲ្យមានសត្រូវកាន់តែច្រើនសត្រូវកាន់តែច្រើនមានឧបសគ្គកាន់តែច្រើនក្នុងការធ្វើដំណើររបស់យើងទៅមុខអញ្ចឹងយើងត្រូវតែមានភាពសន្សំសំចៃទៅលើអ្វីដែលយើងមានត្រូវតែផ្ដោតទៅលើគោលដៅធំរបស់យើងមិនមែនទៅបង្ហាញខ្លួននៅខាងក្រៅទេចា៎ចា៎ហ្នឹងហើយតែបញ្ហាចំពោះខ្ញុំឃើញពេលដែលខ្ញុំចុះទៅតាមខេត្តខ្ញុំចុះទៅតាមកម្មវិធីដែលខ្ញុំយើងខ្ញុំធ្វើនៅក្នុងក្រសួងកិច្ចការនារីនឹងឃើញថាមានបញ្ហាបន្តិចដែលបងប្អូនលោកយល់ច្រឡំថាបង្ហាញគេថាខ្ញុំមានលុយគេនឹងជួយគ្រប់គ្រងខ្ញុំមិនមែនទេគេមានភាពចំណាយមកចំពោះយើងហើយគេអាចវាយយើងវិញនេះជាបញ្ហាមួយអញ្ចឹងថាអ្វីដែល Andrew Carnegie ហើយនិង Benjamin Franklin គាត់បាននិយាយហ្នឹងនេះជាគោលការណ៍ធំមែនទែនដែលយើងយកមកយើងត្រូវតែយកមកវិភាគឲ្យច្បាស់ទៅលើគោលដៅរបស់យើងការសម្រេចរបស់យើងក្នុងជីវិតរបស់យើងជីវិតគ្រួសារក៏ដោយជីវិតការងារក៏ដោយជីវិតផ្ទាល់ខ្លួនក៏ដោយយើងមានជីវិត3យើងត្រូវតែធ្វើយ៉ាងម៉េចឲ្យជីវិតទាំង3ហ្នឹងសម្របសម្រួលជាមួយនឹងគ្នាហើយឲ្យមានតុល្យភាពរវាងជីវិតទាំង3ហ្នឹងដើម្បីឲ្យមានសេរីសុខស្ដីចំពោះយើងចា៎មួយទៀតមហាតាហ្គាន់ឌីលោកបានមានលោកបានសន្និការថាចូលរស់ឲ្យដូចជាស្លាប់នៅថ្ងៃស្អែកចូលរៀនឲ្យដូចជារស់ជារៀងរហូតនេះជាគោលការណ៍ធំហើយលោករដ្ឋាភិបាលបានបញ្យល់ហើយខ្ញុំសូមថាយកពាក្យទាំងពីរហ្នឹងយកទៅវិភាគនិងពិចារណាមើលនេះគេហៅថាជាកតិបណ្ឌិតភាពកតិបណ្ឌិតរបស់មហាតាហ្គាន់ឌីក៏ដូចរបស់យើងដែរគួរតែយកទៅអនុវត្តនៅក្នុងជីវិតរបស់យើងចា៎ចំពោះធនធានមនុស្សមូលធនមនុស្សអាយដាមហោវណេ
ើបម្លែងក៏បានមានប្រសាសន៍បែបនេះថាយើងចង់ឃើញប្រទេសយើងคล้ายទៅជាប្រទេសអាណាចក្រចាសំលឺអឺសំទោអាចារ្យខ្ញុំនិយាយមិញស្អីអាណាចក្រអឺបែរអាចារ្យប្រទេសដែលអាចារ្យมันអាចคล้ายទៅអាចារ្យដោយខ្លួនឯងនេះអត់ធ្វើអីទេពឹងផ្អែកទៅលើមូលធនមនុស្សយើងឃើញហើយប្រវត្តិរបស់ប្រទេសកម្ពុជាប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាបងប្អូនប្រជាពលរដ្ឋជាពិសេសថ្នាក់ដឹកនាំពេលនោះលោកបានកសាងប្រាសាទអង្គរវត្តប្រាសាទបាយ័នមកដល់ថ្ងៃនេះអ្នកស្រាវជ្រាវកំពុងតែស្រាវជ្រាវថាតើគាត់សាងសង់យ៉ាងដូចម្តេចខ្ពស់ដល់ប៉ុណ្ណឹងមកដល់ថ្ងៃនេះយើងនៅតែមានភាពសពិចសពិលនៅក្នុងការសាងសង់ប្រាសាទទាំងអស់នោះអញ្ចឹងវាមានគេហៅថាបញ្ញាញាណខ្ពស់ណាស់ពេលនោះមកដល់ថ្ងៃនេះយើងជាមួយមជ្ឈបាយទំនើបក្នុងការសាងសង់ក៏នៅតែមានការគ្រោះថ្នាក់កើតឡើងចា៎អញ្ចឹងយើងឃើញថាដើម្បីឲ្យប្រទេសយើងទៅអនាគតคล้ายទៅជាប្រទេសអច្ឆរិយៈត្រូវការមូលធនដែលមានជំនាញខ្ពស់សមត្ថភាពខ្ពស់ភាពថ្លៃថ្នូរនិងសីលធម៌ខ្ពស់ខ្ញុំឯកភាពជាមួយនឹងលោករដ្ឋានិងអាយដាមហៅវលេងមានប្រសាសន៍ថាគុណភាពក្នុងធនធានមនុស្សមានសារៈសំខាន់ណាស់គុណភាពនឹងពឹងផ្អែកទៅលើស្អីភាសាអង់គ្លេសគេហៅ hard skill និង soft skill លោកបានមានប្រសាសន៍ហើយនៅលើចរិតចរិតនឹងឲ្យចូលទៅក្នុង soft skill ចា hard skill យើងរៀនសូត្រគ្រប់គ្នាអ្នកណាក៏បានរៀនសូត្រចេញវិស្វករដូចគ្នាចេញជាវិជ្ជបណ្ឌិតដូចគ្នាហើយដល់ពេលបានវិជ្ជបណ្ឌិតហៅមិនលេងវិជ្ជបណ្ឌិតអង្គថាភាវីមានវាសនាខុសគ្នាទៅតាមចរិតរបស់មនុស្សម្នាក់ម្នាក់ទៅតាមអ្វីដែលយើងចង់បានក្នុងជីវិតយើងហើយអ្វីបានគ្រូបង្រៀនរៀនដូចគ្នាចាញ់ជាមួយនឹងគ្នាប្រូម៉ូជាមួយគ្នាវាស្នាខុសគ្នាវាផ្អែកទៅលើចរិតរបស់យើងផ្អែកទៅលើការសុបិននឹងអ្វីដែលជាគោលដៅរបស់យើងក្នុងជីវិតយើងម្នាក់ម្នាក់មានគោលដៅខុសគ្នាមិនមែនដូចគ្នាទេចា៎ខុសគ្នាអញ្ចឹងបាន soft skill នេះអ្នកខ្លាយជាអ្នកដឹកនាំផ្អែកទៅលើខ្ញុំឯកភាព 80% ចរិតនេះ 80% អាចជួយយើងជាគេហៅថា bore លក្ខណ prerequisite ឲ្យខ្លាយទៅជាអ្នកដឹកនាំខ្ញុំនិយាយខ្ញុំអត់និយាយឈ្មោះទេនៅក្នុងក្រសួងខ្ញុំពីរអ្នកប្រកួតប្រជែងដើម្បីធ្វើជាប្រធាននយោបាយឋានយើងឲ្យគេបោះឆ្នោតនៅខាងក្រោមគេបោះឆ្នោតឲ្យម្នាក់គេអត់បោះឆ្នោតឲ្យម្នាក់ទៀតប៉ុន្តែម្នាក់ទៀតរៀនសូត្រខ្ពស់ជាងម្នាក់មួយទៀតគាត់បាន PhD មួយទៀតបានត្រឹមតែ bachelor ទេមួយទៀត PhD ប៉ុន្តែគេអត់បោះឆ្នោតឲ្យគាត់ហើយដល់ពេលបានគេអត់បោះឆ្នោតឲ្យគាត់ហើយគាត់ខំខ្ញុំទៀតពេលដេញតែងតាំងហ្នឹងគាត់មកប្តឹងខ្ញុំទៀតគេអត់គ្រប់ត្រហើយពេលយើងដឹកនាំបើអត់មានអ្នកគ្រប់ត្រអត់ខ្លាយទៅជាអ្នកដឹកនាំបានទេយើងចង់ដឹកនាំអ្នកណាអត់មានអ្នកណាគ្រប់ត្រយើងផងអត់មានអ្នកណាដើរតាមយើងផងយើងទៅដឹកនាំអ្នកណាសំទោសដឹកនាំខ្មោចសំទោសអានេះយើងនិយាយជាភាសាសាមញ្ញយើងមិនអាចទេអញ្ចឹងចង់និយាយថា hard skill ខ្ពស់យ៉ាងម៉េចប៉ុន្តែបើចរិតយើងមិនមែនជាចរិតថ្នាក់ដឹកនាំទេมันអាចคล้ายទៅជាអ្នកដឹកនាំទេដោយសារថ្នាក់ដឹកនាំយើងជាភាពជាអ្នកដឹកនាំតើតែមានអ្នកគ្រប់ត្រយើងលោករដ្ឋាមានផ្សាយធ្វើយ៉ាងម៉េចឲ្យយើងមានភាពថ្លៃថ្នូរមានតម្លៃក្នុងខ្លួនឯងហើយអាយដមហៅបលិងក៏មានផ្សាយដែរគុណភាពនោះអាហ្នឹងឯងតម្លៃខ្លួនឯងដើម្បីឲ្យគេគោរពមិនមែនយើងទៅអត្តនោមថាខ្ញុំត្រូវតែคล้ายទៅជាអ្នកដឹកនាំគេនឹងគោរពខ្ញុំគេអត់គោរពទេយើងត្រូវធ្វើឲ្យគេគោរពយើងគេគ្រប់យើងជាមេគេជាអ្នកដឹកនាំពិតប្រកបអញ្ចឹងបានយើងឃើញថានេះជាការងារមួយដែលម្នាក់ត្រូវតែអប់រំខ្លួនឯងអប់រំចិត្តខ្លួនឯងអប់រំខ្លួនឯងឲ្យคล้ายទៅជាមនុស្សមួយដែលគេគោរព respectable people ចា respectable people នឹងគេគោរពយើងហើយដោយសារយើងមានតម្លៃគេទទួលស្គាល់ថាយើងជាមេគេគេអាចទទួលយើងជាមេគេនេះជា
កត្តាសំខាន់ណាកុំនិយាយថា hard skill ហើយខ្ញុំខ្លាចទៅជាអ្នកដឹកនាំអត់ទេចា៎មិនអាចទេដោយសារវាស្នាមម្នាក់ៗទៅតាមគោលដៅដែលយើងចង់បានទៅតាមចរិតដែលយើងធ្វើឲ្យគេគោរពយើងយើងខ្លាចទៅជាអ្នកដឹកនាំចា៎អញ្ចឹងបានខ្ញុំសូមថារៀនសូត្ររៀនសូត្រប៉ុន្តែសិលធម៌ត្រូវតែអប់រំចិត្តខ្លួនឯងដែរអប់រំខ្លួនឯងដែរឲ្យខ្លាចទៅជាមនុស្សគេថាមានភាពថ្លៃថ្នូរដែលសង្គមទទួលបានហើយមួយទៀតឲ្យការតំណាក់តំណងជាមួយនឹងអ្នកនៅខាងក្រៅនេះឲ្យគេស្រឡាញ់យើងគេចេះគោរពយើងផងដែរភាពតំណាក់តំណងហើយនឹងធ្វើខ្លួនឲ្យមានភាពថ្លៃថ្នូរចា៎ហើយមានទស្សនៈវែងឆ្ងាយក៏មើលតែនៅចុងចំងយើងមើលមើលផលប្រយោជន៍រួមមិនមែនផលប្រយោជន៍តែបុគ្គលទេអ្នកដឹកនាំមើលផលប្រយោជន៍រួមមិនមែនមើលផលប្រយោជន៍បុគ្គលទេចា៎ចាំមកខ្ញុំតែងតែនិយាយថានេះជាបូរេលក្ខណ្ឌដែលតម្រូវឲ្យបុគ្គលនីមួយនីមួយត្រូវតែមើលក្នុងឆ្លុះបញ្ចាំងខ្លួនយើងសិនថ្ងៃហ្នឹងខ្ញុំមានជំនឿថារយៈពេល3ថ្ងៃហ្នឹងខ្ញុំមានជំនឿថាអង្គពិធីនឹងរៀនសូត្រអង្គអ្នកចៅអង្គពិធីនឹងរៀនសូត្រពីវិលក្មិនថ្ងៃឆ្នាំនេះយើងបានអញ្ជើញវិលក្មិន50នាក់ជាង50នាក់ច្រើនកាន់តែច្រើនទៅច្រើនទៅពីមុនមាន20 24 40នាក់ទេឥឡូវឡើងដល់50ជាង50ហើយចា50នាក់ដើម្បីមកផ្លាស់ប្ដូរបទពិសោធន៍របស់គេតាមវិស័យរបស់គេក្នុងវិស័យឯកជនវិស័យសាធារណៈវិស័យនយោបាយចាដើម្បីឲ្យអង្គពិធីលោកយល់នៅលើស្អីជាភាពជាអ្នកដឹកនាំនេះខ្ញុំគាត់និយាយខ្លីៗបើយើងចូលលំអិតមួយស្រីអាយប្រាប់ថាខ្ញុំ10មិនុទេមាន10មិនុទេប៉ុន្តែបើយើងនិយាយទៅបើចង់និយាយលំអិតស៊ីជម្រៅវាលើសពី10មិនុទេហើយនិយាយមួយថ្ងៃក៏មិនចប់ដែរចាប៉ុន្តែខ្ញុំលើកតែចំណុចធំៗដើម្បីឲ្យអង្គពិធីលោកយកទៅពិចារណាហើយជាពិសេសក្នុងការគេហៅថាឆ្លុះបញ្ចាំងខ្លួនឯងឆ្លុះបញ្ចាំងខ្លួនឯងសក្តានុពលយើងនៅកន្លែងណាចាខ្ញុំបកកាយកន្លែងណាសក្តានុពលមើលសក្តានុពលយើងមើលថាតើយើងអាចធ្វើដំណើរឆក់យកអ្វីដែលយើងមានសក្តានុពលហ្នឹងហើយតើយើងអាចឆក់យកអ្វីដែលប្រើសក្តានុពលហ្នឹងឆក់យកគោលដៅចុងក្រោយបានទេហើយត្រូវដាក់ពេលវេលាទៀតមិនអាចភ្លាម24ម៉ោងយកភ្លាមបានទេគោលដៅហ្នឹងគោលដៅហ្នឹងភាគច្រើនវាត្រូវការចំណាយពេលវេលាច្រើនដូចយើងខ្ញុំមិនមែនខ្លាយជារដ្ឋមន្ត្រីភ្លាមទេ30ឆ្នាំក្រោយបានខ្លាយទៅជារដ្ឋមន្ត្រីចារៀនសូត្រមានជំនាញហើយបានខ្លាយទៅជារដ្ឋមន្ត្រីបានមិនអាចភ្លាមឡើងជារដ្ឋមន្ត្រីក្នុង 3-4 ឆ្នាំភ្លាមប៉ាប់បានទេអត់ទេត្រូវតែខ្លាយទៅជា CEO មិនមែន CEO ភ្លាមបានទេត្រូវកសាងខ្លួនសិនចាកសាងខ្លួនដូចខ្ញុំនិយាយអញ្ចឹងធ្វើឲ្យគេគោរពយើងគេស្រឡាញ់យើងគេថាអូខេយើងគេទទួលយើងបានជាមកគេចាអញ្ចឹងខ្ញុំសុំថានេះជាការធៀបចូលដែលនាងខ្ញុំសុំចូលរួមថ្ងៃនេះក្នុងអង្គពិធីមួយទៀតខ្ញុំសូមមុននឹងខ្ញុំបញ្ចប់ខ្ញុំសូមជម្រាបផងដែរនៅលើទីទៀតអាយដាមបណ្ឌិតសភាចារណាត់បនរឿនលោកនឹងជម្រាបនៅលើគោលនយោបាយរបស់ក្រសួងអប់រំប៉ុន្តែខ្ញុំសូមនិយាយបន្តិចទៅលើគោលនយោបាយរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្តេចតេជោសម្តេចតេជោលោកជាបិតានៃសន្តិភាពយើងត្រូវទទួលស្គាល់ទាំងអស់គ្នានេះជា fact គេហៅថា fact ជាគេហៅជាការពិតជាស្ថានភាពដែលយើងទទួលបច្ចុប្បន្នយើងមិនអាចជួបមុខគ្នាយើងមិនអាចនិយាយនៅលើភាពជាអ្នកដឹកនាំបើយើងអត់មានសន្តិភាពទេយើងឥឡូវរត់គប់គ្នាដោយសារផ្លោងនៅកន្លែងនេះផ្លោងនៅកន្លែងនោះបាញ់គ្នាមិនរត់មានពេលណាមកអង្គុយនិយាយមុខគ្នាញឹមមុខគ្នាគិតគូរទៅលើធ្វើវិបស្សនានៅលើភាពជាអ្នកដឹកនាំចាអត់បានទេអញ្ចឹងតើសុខសន្តិភាពហ្នឹងយើងត្រូវតែទទួលស្គាល់ហើយអ្នកណាជាបិតាសន្តិភាពបិតាសន្តិភាពទី1មានសម្ដេចឪបិតាសន្តិភាពទី2មានសម្ដេចតេជោសន្តិភាពនេះជាបរិយលក្ខណ្ឌចាំបាច់
ដើម្បីឲ្យសង្គមធ្វើដំណើរទៅមុខមានកិច្ចអភិវឌ្ឍកំណើនសេដ្ឋកិច្ចហើយភាពផលដែលយើងទទួលពីកំណើនសេដ្ឋកិច្ចនេះយើងទាំងអស់គ្នាទទួលបានថ្ងៃនេះអ្នកខ្លះទទួលច្រើនអ្នកខ្លះទទួលតិចនេះជាកិច្ចអភិវឌ្ឍរបស់ប្រទេសនីមួយៗចា៎ដូច្នេះរាជរដ្ឋាភិបាលដឹកនាំដោយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីមានគោលការណ៍ច្បាស់លាស់ណាស់យើងមានផែនការមួយធ្វើយ៉ាងម៉េចឲ្យប្រទេសជាតិយើងចាញ់ពីក្រមប្រទេសដែលមានចំនួនទៀបបំផុតចូលទៅក្នុងឆ្នាំ2015យើងចូលទៅក្នុងប្រទេសដែលមានចំនួនមជ្ឈមកម្រិតទៀប2030ឲ្យប្រទេសកម្ពុជាយើងក្លាយទៅជាប្រទេសដែលមានចំនួនមជ្ឈមកម្រិតខ្ពស់2050ក្លាយទៅជាប្រទេសដែលមានចំនួនខ្ពស់ការធ្វើដំណើរអស់នេះតម្រូវឲ្យយើងទាំងអស់គ្នាមិនមែនតែក្នុងវិស័យសាធារណៈទេវិស័យឯកជនវិស័យសង្គមស៊ីវិលត្រូវតែចូលរួមចាប់ដៃគ្នាខ្មែរនិងខ្មែរចាប់ដៃគ្នាកុំឲ្យវាយគ្នាទៀតខ្មែរនិងខ្មែរចាប់ដៃគ្នាដើម្បីធ្វើដំណើរទៅមុខសម្រេចឲ្យបានគោលដៅនេះចា៎ដោយសារយើងទាំងអស់គ្នានឹងទទួលផលហើយមិនមែនតែវិស័យសាធារណៈមន្ត្រីរាជការថ្នាក់ដឹកនាំយើងខ្ញុំនេះទេមែនទេយើងខ្ញុំធ្វើយ៉ាងម៉េចបង្កលក្ខណៈគេថា enabling environment ដើម្បីឲ្យអ្នករស់ស៊ីអ្នកធ្វើអាជីវកម្មអ្នកខាងសង្គមស្រាវជ្រាវអីទាំងអស់ហ្នឹងធ្វើទៅបានហើយជួយជំរុញឲ្យប្រទេសយើងសង្គមយើងធ្វើដំណើរទៅមុខចា៎អញ្ចឹងផលដែលយើងទទួលពីការធ្វើដំណើរនេះលោកអ្នកអាយដាមលោកជំទាវលោកអ្នកនឹងទទួលហើយមិនមែនយើងខ្ញុំម្នាក់ឯងទេទាំងអស់គ្នាទទួលចា៎ហើយអ្វីដែលយើងកំពុងតែខិតខំកសាងសង្គមមួយដ៏ល្អសម្រាប់កូនចៅយើងអញ្ចឹងពិតមែនតែ2050ខ្ញុំអាយុ700ហើយអញ្ចឹងដឹងមានបែបរស់មិនរស់ខ្ញុំមិនដឹងដែរមិនហ៊ាននិយាយព្រោះខ្ញុំផ្អែកទៅលើគុណភាពនៃចុងជីវិតល្អជាងចា៎ខ្ញុំចង់និយាយថា2050ខ្ញុំដឹងថាខ្ញុំនៅណាទេ2030ខ្ញុំអាចឃើញបាទឃើញខ្លះចា៎ខ្ញុំអាចឃើញខ្លះប៉ុន្តែឥឡូវខ្ញុំខំធ្វើឲ្យ2030ឲ្យคล้ายទៅជាការពិត2050មិនច្បាស់ទេប៉ុន្តែអ្វីដែលខ្ញុំខិតខំធ្វើនេះខ្ញុំនៅតែបន្តខិតខំខ្ញុំធ្វើខ្ញុំរៀបចំសង្គមមួយឲ្យល្អសម្រាប់កូននិងចៅខ្ញុំកុំឲ្យគេតស៊ូដោយយើងខ្ញុំជំនាន់ខ្ញុំជាអ្នកតស៊ូច្បាំងពីរបីដងហើយនៅក្នុងប្រទេសកម្ពុជាឡើងចង់ឃើញហើយច្បាំងហ្នឹងឡើងចង់ឃើញហើយជំរាបឲ្យត្រង់ហ្មងរត់គ្រប់កន្លែងអញ្ចឹងទៅឡើងរួចហើយចង់ឲ្យប្រទេសហ្នឹងវាមានសុខសន្តិភាពដើម្បីកូននិងចៅខ្ញុំអាចទទួលបានផលនៃសុខសន្តិភាពហ្នឹងចា៎មួយទៀតសម្ដេចតេជោលោកកត់តាស់នៅលើការថាប្រទេសអច្ឆរិយៈអញ្ចឹងបានធនធានមនុស្សคลายមកជាអតិភិបទី1មានអតិភិប4ធំរបស់រាជរដ្ឋាភិបាលផ្លូវទឹកភ្លើងនិងមនុស្ស4ធំរបស់រាជរដ្ឋាភិបាលកន្លងមកលោកអាណត្តិទី1ទី2ទី3បានយើងចាប់ដើមshift មកធនធានមនុស្សទី1ទី2លោកថាអភិវឌ្ឍធនធានមនុស្សនៅតែបន្តជាអតិភិបដែរក៏ប៉ុន្តែត្រូវតែកសាងហេដ្ឋារចនាសម្ព័ន្ធយើងមិនអាចធ្វើអាជីវកម្មបើអត់មានផ្លូវយើងមិនអាចរស់មិនអាចទៅទទួលសេវាបឋមសាលារៀននិងសុខភាពបើអត់មានផ្លូវជិះដួលអាលំទៅមណ្ឌលគិរីមួយអាទិត្យតទៅប្រទេសវៀតណាមបាន3ថ្ងៃងំទៅដល់មណ្ឌលគិរីអញ្ចឹងយើងមិនអភិវឌ្ឍប្រទេសបានអញ្ចឹងលោកផ្ដោតទៅលើហេដ្ឋារចនាសម្ព័ន្ធផ្លូវនិងផ្លូវស្ពានមួយទៀតពេលណាយើងមានផ្លូវស្ពានហើយដើម្បីឲ្យបង្កលក្ខណៈឲ្យបងប្អូនប្រជាពលរដ្ឋលោករស់ស្រួលបានតើតាមានភ្លើងនិងទឹកចាអញ្ចឹងអាណត្តិ10ឆ្នាំជាង15ឆ្នាំកន្លងមកយើងធ្វើផ្លូវទឹកភ្លើងមុនគេជាបរិយាលក្ខណ្ឌដើម្បីជួយសម្រួលជីវភាពរស់នៅរបស់បងប្អូនធនធានមនុស្សคลายមកជាអតិភិបទី1ពេលដែលទឹកផ្លូវភ្លើងហ្នឹងបានធ្វើចិត្តសម្រេចហើយវាមិនទាន់ 100% ប៉ុន្តែ 80% បានបញ្ចប់ចា៎ឥឡូវនេះយើងចូលមកធនធានមនុស្សមូលធនមនុស្សធ្វើយ៉ាងម៉េចឲ្យមូលធនមនុស្សមានសមត្ថភាពខ្ពស់អប់រំខ្ពស់ហើយនឹងមានគុណភាពហ្នឹងផ្អែកទៅលើ soft skill នេះចា៎ចា៎
ចឹងអប់រំធនធានមនុស្សនេះខ្លាយទៅជាអតិភិបទី1តាំងពីអាណត្តិទី4និងទី5អញ្ចឹងយើងឃើញថានេះជាសារៈសំខាន់ដើម្បីយល់នៅលើគោលនយោបាយបរិយរដ្ឋាភិបាលជូនទៅអង្គពិធីថ្ងៃនេះហើយធនធានមនុស្សចូលទៅក្នុងអ្វីដែលយើងកិត្តខំធ្វើរយៈពេល10ឆ្នាំនេះចាយើងស៊ីសង្វាក់ជាមួយនឹងគោលនយោបាយបរិយរដ្ឋាភិបាលធ្វើយ៉ាងម៉េចឲ្យធនធានមនុស្សយើងคลายទៅជាធនធានដែលមានសីលធម៌ខ្ពស់ព្រមវិហារធម៌ក្នុងខ្លួនមានសមត្ថភាពខ្ពស់អប់រំខ្ពស់សមត្ថភាពខ្ពស់ហើយនឹងមានការថាយល់ដឹងនៅលើការងារក្នុងប្រទេសនិងការងារនៅក្រៅប្រទេសដោយសារឥឡូវនេះយើងរស់នៅក្នុងសកលពាណិជ្ជកម្មប្រទេសកម្ពុជាមិនអាចរស់នៅដោយម្នាក់ឯងបានទេបាត់ទ្វារព្រំដែនអត់បានទេលើកលែងរឿងអំឡុងកូវីដនេះមានបញ្ហាបន្តិចប៉ុន្តែយើងសង្ឃឹមថាកូវីដនេះនឹងចាក់ចេញក្នុងឆ្នាំក្រោយអាចពាក់កណ្តាលឆ្នាំក្រោយចុះសង្ឃឹមថាមានវ៉ាក់សាំងឆ្នាំក្រោយវ៉ាក់សាំងនឹងចេញចាប់ពីខែវិច្ឆិកាធ្នូនេះអាចចាប់ផ្ដើមចេញប៉ុន្តែវាមិនទាន់សម្រាប់ធ្វើអាជីវកម្មបានទេគ្រាន់តែថាយើងធ្វើជា trial សិនចាប៉ុន្តែឆ្នាំក្រោយអាចចេញធ្វើជាអាជីវកម្មដើម្បីប្រទេសមួយមួយអាចទិញបានហើយយកទៅប្រើប្រាស់វ៉ាក់សាំងកូវីដប៉ុន្តែខ្ញុំគាត់សូមជម្រាបខ្ញុំជាវិជ្ជបណ្ឌិតឯដងហៅម្លេងឯកភាពមួយខ្ញុំបែបដាក់គាត់ឲ្យឯកភាពហ្មងថាយើងនិយាយកូវីដហ្នឹងជាជំងឺមួយដែលថ្មីដំណំកើតនៅក្នុងពិភពលោកប៉ុន្តែជំងឺហ្នឹងមិនមែនមានតែជំងឺហ្នឹងមួយទេចា៎គាត់សូមជម្រាបអង្គពិធីឲ្យជ្រាបយើងដឹងកំពុងតែមានការប្រែប្រួលធាតុអាកាសកាន់តែមានកម្ដៅយើងកំពុងតែឃើញ iceberg ប្លុកតកធំធំនៅពលជើងហើយនិងពលត្បូងនេះកំពុងតែលាយទីងដងដោយសារធាតុអាកាសយើងកំពុងមានកម្ដៅអញ្ចឹងវាលាយទីងដងយើងអត់ដឹងទេតែក្នុងតកទាំងអស់ហ្នឹងវាកាពេលវាកកនេះមានមេរោគស្អីខ្លះនៅក្នុងតកហ្នឹងដែលយើងអត់ទាន់ស្គាល់ទេមេរោគថ្មីថ្មីដែលអាចយើងនៅក្នុងតកហ្នឹងជាមេរោគជា virus ជា bacteria ជាស្អីស្អីទាំងអស់ចា៎ប៉ារ៉ាសាយើងអត់ដឹងទេនៅក្នុងហ្នឹងអញ្ចឹងមានន័យថាតកនឹងវាលាយវាមិនទៅចូលក្នុងទឹកសមុទ្រហើយវាអាចមកប៉ះយើងថ្ងៃណាមួយអានេះជាយើងនិយាយក្នុងវិទ្យាសាស្ត្រអញ្ចឹងយើងត្រូវតែត្រៀមមិនមែនតែកូវីដ19នឹងមួយទេវាអាចមានកូវីដហើយអាកូវីដនឹងក្រុមគ្រួសារវាធំហ่าមិនមែនតូចទេមិនមែនតែមានប្រមាណអ្នកហ្នឹងទេមានច្រើនជាងហ្នឹងមានជាង100ចាំអញ្ចឹងយើងចង់និយាយថារបៀបរស់នៅរបស់យើងត្រូវតែត្រៀមកុំប្រហែសប្រុងប្រយ័ត្នខ្ញុំមិនមែនថាផ្ដល់ទស្សនៈទុតិហេកហើយទុតិនិយម pessimistic ចាំមែនទេប៉ុន្តែជា realistic ចន់ដីកុំឲ្យយើងទស្សនៈវែងទៅអត់បានគិតទាំងអស់ហ្នឹងយើងថាយើងត្រូវឲ្យដៃស្អីជើងយើងនៅលើជាប់ដៃចាគេហៅថា realistic vision ទស្សនៈដែលប្រកបនិយមយកវិជាសាស្ត្រធ្វើជាមូលដ្ឋានចាអញ្ចឹងយើងឃើញថាយើងត្រូវតែប្រុងប្រយ័ត្នហើយគេនិយាយហើយនិយាយទៀតថា the new way of life ក្នុងឡុង covid នេះយើងត្រូវរៀនសូត្រក្នុងការរស់នៅថ្មី new way of life រស់នៅដោយរបៀបថ្មីប្រុងប្រយ័ត្នហើយបើយើងចេះប្រុងប្រយ័ត្នយើងមានអនាម័យខ្ពស់កុំឲ្យអនាម័យនៅអត់ស្អាតអនាម័យខ្ពស់យើងអាចជៀសវាងបានជំងឺទាំងអស់នេះមិនមែនតែមានកូវីដទេវាមានអាចមានដតីទៀតគាត់ថាទៅតាមរយៈពេលវេលាទេចា៎អញ្ចឹងយើងត្រូវប្រុងប្រយ័ត្នហើយអ្នកស្រាវជ្រាវច្រើនគេក៏ពុំតែគិតគូរទៅលើគេហៅថា new way of life ហ្នឹងយើងត្រូវយកអា new way of life ហ្នឹងរបៀបណាដើម្បីជៀសវាងកុំឲ្យយើងត្រូវបិទប្រទេសមួយស្រុកមួយបិទក្រុងមួយដោយសារជៀសវាងកុំឲ្យជំងឺនឹងវាឆ្លងទៅអ្នកដទៃចា៎អញ្ចឹងមកថានេះជាយុទ្ធសាស្ត្រថ្មីដោយមានការច្នៃប្រឌិតដោយមាននវានុវត្តដើម្បីជៀសវាងកុំឲ្យមហន្តរាយប
៉ះពាល់មកដល់មនុស្សលោកចានេះជាការងារមួយដែលយើងខិតខំហើយសំណាងល្អមិនមែនសំណាងទេនៅក្នុងប្រទេសកម្ពុជាកូវីដអត់មានអ្នកស្លាប់ដោយសារអ្វីដោយសារភាពកតិបណ្ឌិតនិងភាពឆ្លៀវវៃខ្ពស់របស់សម្ដេចដេជោដែលលោកហ៊ានយកវិធានការហ៊ានយកវិធានការដើម្បីទប់ស្កាត់ការឆ្លងមេរោគហ្នឹងយើងនិយាយថាជាសំណាងមិនមែនជាសំណាងសុខសាទេវាមានសំណាងខ្លះប៉ុន្តែវាមានវិធានការមឹងម៉ាត់ដែលក្រសួងសុខាភិបាលក្រោមការដឹកនាំរបស់សម្ដេចដេជោនិងអាយដាមម៉ូមនហេងបានគោរពវិធានការមួយចំនួនដែលធ្វើឲ្យប្រទេសយើងជៀសផុតពីវិបត្តិអ្នកស្លាប់ដោយសារកូវីដហើយយើងក៏និយាយថាដោយសារធាតុអាកាសក្តៅមិនមែនទេមិនមែនធាតុអាកាសក្តៅទេភូមិនៅតែបន្តស្លាប់ច្រើនឥឡូវភូមិគាត់ក៏ក្តៅគាត់ត្រជាក់ជាងយើងបន្តិចប៉ុន្តែគាត់ក្តៅដែរថៃធាតុអាកាសគាត់ដូចយើងមិនមែនធាតុអាកាសទេអញ្ចឹងកត្តាធាតុអាកាសនោះមិនមែនតែធាតុអាកាសដែលធ្វើឲ្យយើងអត់ស្លាប់ទេមិនមែនទេប្រទេសវៀតណាមធាតុអាកាសគាត់ដូចយើងយ៉ាងណាដូចគ្នាហើយរ៉ៃមកប្រទេសគេមានមនុស្សស្លាប់ដូច្នេះការគ្រប់គ្រងប្រកបដោយគតិបណ្ឌិតហើយប្រកបដោយការតាទស្សនៈវែងឆ្ងាយដែលធ្វើឲ្យរបស់ថ្នាក់ដឹកនាំកម្ពុជារបស់ប្រទេសកម្ពុជាយើងដែលធ្វើឲ្យយើងនឹងជៀសផុតពីមហន្តរាយនៃអាកូវីដនេះចា៎ខ្ញុំមិនមានអ្វីបន្ថែមទេខ្ញុំសូមតែជម្រាបមួយទៀតនៅលើក្រសួងកិច្ចការនារីដែរដោយសារខ្ញុំជាតំណាងក្រសួងកិច្ចការនារីខ្ញុំសំទុះនិយាយលើវិញបន្តិចដោយសារខ្ញុំមិនបានចូលសោកស្ដាយមិនបានចូលក្នុងពេលបិទកិច្ចការនារីមានយុទ្ធសាស្ត្រតាមវិស័យចំនួន6ដែរក្រសួងកិច្ចការនារីនឹងមានផែនការយុទ្ធសាស្ត្រឈ្មោះនារីរតនៈហើយឥឡូវយើងមាននារីរតនៈទី5ហើយយើងមានគេហៅថាយុទ្ធសាស្ត្រតាមវិស័យចំនួន6ទី1ការពង្រឹងភាពអង់អាចផ្នែកសេដ្ឋកិច្ចនិងសហគ្រិនភាពរបស់ស្ត្រីហើយអ្វីយុទ្ធសាស្ត្រនេះជាយុទ្ធសាស្ត្រចម្បងរបស់ក្រសួងកិច្ចការនារីដោយសារវិបត្តិសង្គមហើយជាពិសេសស្ត្រីយើងរងគ្រោះដោយអំពើហិង្សាហិង្សាគ្រប់រូបភាពអញ្ចឹងដើម្បីឲ្យស្ត្រីចាក់ចេញពីភាពងាយរងគ្រោះហ្នឹងត្រូវតែឲ្យស្ត្រីនឹងមានភាពអង់អាចហើយអង់អាចនៅលើអ្វីអង់អាចនៅលើផ្នែកសេដ្ឋកិច្ចនេះដែលធ្វើឲ្យគាត់អាចមានសេរីភាពក្នុងការជ្រើសរើសគាត់ចង់បានជីវិតបែបណាជីវិតនៅក្នុងភាពងាយរងគ្រោះគេវាយរាល់ថ្ងៃឬជីវិតមួយទៀតដែលគាត់ចាក់ចែងផុតពីគេវាយរាល់ថ្ងៃនេះជាជម្រើសដែលបោះគាត់ដែលគាត់អាចទទួលបានអញ្ចឹងតើមានភាពអង្អាចផ្នែកសេដ្ឋកិច្ចបានអាចចាក់ចែងបានចា៎ដោយសារស្ត្រីយើងមិនមែនចាក់ចែងតែម្នាក់ឯងទេគាត់ចាក់ចែងជាមួយនឹងកូនគាត់មិនភ្លេចកូនគាត់ទេកូនគាត់យកទៅជាមួយរហូតអញ្ចឹងត្រូវចំណាយច្រើនចំណាយច្រើនពេលខ្លះអាហារកិច្ចគ្រួសារគាត់អត់បងឲ្យដល់អញ្ចឹងទៅគាត់ត្រូវតែមានសេរីភាពផ្នែកសេដ្ឋកិច្ចមួយទៀតពាក់ព័ន្ធទៅលើ2ការលើកកម្ពស់ការអប់រំរបស់ស្ត្រីនិងក្មេងស្រីអញ្ចឹងអប់រំសម្រាប់សំខាន់ណាស់អានេះជា hard skill 3សុខភាពរបស់ស្ត្រីនិងក្មេងស្រីបើយើងអត់មានសុខភាពល្អទេយើងមិនអាចរស់ប្រកបដោយសេរីសុខស្ដីទេតើតើមានសុខភាពល្អបានយើងអាចបំពេញការងាររបស់យើងការងារផ្ទះការងារគ្រួសារការងារនៅក្រៅផ្ទះចា៎4កិច្ចការពារផ្លូវច្បាប់ក្នុងការទប់ស្កាត់អំពើហិង្សាលើស្ត្រីនេះការងារសំខាន់របស់សង្គមដែលយើងខ្ញុំចូលរួមក្រោយមកយើងខ្ញុំនៅក្នុង Facebook គេថាឲ្យយើងខ្ញុំថាក្រសួងកិច្ចការនារីធ្វើអីមិនលើកទឹកចិត្តបន្ថែមថាក្រសួងកិច្ចការនារីធ្វើអីខ្ញុំពេលខ្លះចង់មួម៉ៅដែរបើគាត់មិនសិក្សាឲ្យច្បាស់នៅលើការងារសកម្មភាពរបស់ក្រសួងកិច្ចការនារីកុំចោទមកលើក្រសួងកិច្ចការនារីសូមមេត្តាលើកទឹកចិត្តក្រសួងកិច្ចការនារីផងឲ្យគ្នាធ្វើការឲ្យបានប្រកបដោយជោគជ័យយើងខ្ញុំមិនមែននៅខាងក្រៅទេមិននៅលើវេទិកាយើងខ្ញុំច្រើននៅក្រោយវាំងននអ្នកនៅលើវេទិកាក្នុងការដោះស្រាយអំពើហិង្សាខាងប៉ូលីសខាងតុលាការគេចាញ់មុខមែនប៉ុន្តែអ្នកណាអ្នកទៅប្រាប់គាត់ថាមានករណីនេះទៅចូលរួមយកប៉ូលីសទៅកិច្ចការនារីនឹងហើយកិច្ចការនារីនឹងហើយដែលឲ្យផ្ដល់ប្រឹក្សាឥឡូវយើងដោយសាររឿងកូវីដយើងផ្ដល់ជាអនឡាញសេវាសេវាកម្មតាមអនឡាញជួយទៅជនរងគ្រោះដែលគ្នាកំពុងតែរងគ្រោះនេះសួរមកយើងខ្ញុំត្រូវតាក់ទងអ្នកណាខ្ញុំត្រូវទៅគាត់វាយខ្លាំងពេកត្រូវតចម្រោកនៅកន្លែងណានឹងហើយកិច្ចការនារី
ន្តែកិច្ចការនារីមិនដែលបង្ហាញមុខទេកិច្ចការនារីនៅក្រោយវាំងនរហូតអញ្ចឹងវាអយុត្តិធម៌ដែរសម្រាប់កិច្ចការនារីគេមិនសូវឃើញមុខគេឃើញនៅខាងក្រោយមិនសូវឃើញនៅលើវេទិកាឯងវេទិកាច្រើននៅខាងបលិសហើយនៅខាងយុត្តិធម៌គេចាញ់មុខច្រើនយើងខ្ញុំហើយនៅខាងសង្គមកិច្ចដោយសារគេអ្នកកាន់រឿងចម្រកយើងខ្ញុំអត់កាន់ចម្រកទេយើងខ្ញុំគាត់នឹងនាំគេទៅយកចម្រោករៀបចំគេហៅ one stop service ឲ្យគេទៀតចា៎ណាយើងខ្ញុំអ្នកធ្វើអញ្ចឹងសូមមេត្តាជួយលើកទឹកចិត្តផងហើយមេត្តាជួយគ្រប់គ្រងផងបើណាសួរអញ្ចឹងប្រាប់គាត់ទៅឈប់មាត់ទៅបើយើងអត់ដឹងអីចា៎គាត់លើកទឹកចិត្តយើងខ្ញុំឲ្យលុយអត់សូវមានច្រើនទេខំធ្វើការចង់ស្លាប់ហើយហើយលុយថវិកាតិចជាងគេនៅក្នុងបើយើងប្រៀបធៀបក្រសួងដទៃប៉ុន្តែលុយនឹងអនុញ្ញាតឲ្យយើងខ្ញុំធ្វើការគេហៅថា the core activity មានន័យថាសកម្មភាពជាបឋមដើម្បីជួយសង្គ្រោះអ្នកដែលរងគ្រោះចា៎ហើយទី5ស្ត្រីក្នុងវិស័យសាធារណៈនយោបាយនិងភាពជាអ្នកដឹកនាំថ្ងៃហ្នឹងឯងចូលក្នុងវិស័យទី5ហ្នឹងហើយហើយទី6ការបញ្ជាក់ gender ក្នុងកម្មវិធីប្រែប្រួលអាកាសធាតុដូចខ្ញុំបានជម្រាបចឹងឥឡូវនេះស្ត្រីរងគ្រោះច្រើនដោយសារបរោះលោកធ្វើចំណាក់ស្រុកទៅរកការងារនៅទីក្រុងឬនៅក្រៅប្រទេសភាគច្រើនស្ត្រីគាត់នៅផ្ទះនៅតាមជនបទនេះហើយស្ត្រីនឹងគាត់ទទួលរងគ្រោះច្រើននៅលើការងារកសិកម្មរបស់គាត់តែពឹងផ្អែកទាំងស្រុងទៅលើធាតុអាកាសធម្មជាតិនេះចា៎អញ្ចឹងបានយើងខ្ញុំឥឡូវនេះត្រូវតែចូលរួមអប់រំស្ត្រីឲ្យគាត់ចេះមានភាពធន់ជាមួយនឹងការផ្លាស់ប្ដូរធាតុអាកាសអញ្ចឹងខ្ញុំសូមបញ្ចប់ហើយដោយសារខ្ញុំមានជំនឿថាអង្គពិធីលោករងចាំអាយដាមបណ្ឌិតសភាចាអាយដាមណាត់មួយរឿនក៏ដូចវាក្មិនជាង50នាក់តិចទៀតនឹងចូលមកចូលរួមខ្ញុំគាត់សូមឲ្យជុំពឲ្យកម្មវិធីនេះទទួលជោគជ័យជានិរន្តរ៍រហូតណាឲ្យមានអាយុកាលកាន់តែច្រើនហើយឲ្យមានការថាភាពក្របដណ្ដប់នៅទូទាំងប្រទេសខ្ញុំបានជម្រាបលោករដ្ឋាដែរថាកុំឲ្យធ្វើតែនៅទីក្រុងភ្នំពេញយើងធ្វើភ្នំពេញទៅយើងធ្វើខេត្តផងដែរដើម្បីឲ្យខេត្តអ្នកដែលគេអត់មានលទ្ធភាពអញ្ជើញមកភ្នំពេញឲ្យលោកដឹងថាមានកម្មវិធីល្អល្អដែលគាត់អាចពង្រឹងស្មារតីរបស់គាត់ជាអ្នកដឹកនាំនៅតាមខេត្តជាអ្នករស់ស៊ីនៅតាមខេត្តខ្ញុំថាគួរតែរៀបចំទៅតាមខ្ញុំដឹងទៅតាមធនធានហិរញ្ញវត្ថុខ្ញុំដឹងចាំនឹងខិតខំពេលកូវីដនេះយើងមានបញ្ហាបន្តិចប៉ុន្តែខ្ញុំមានជំនឿថាក្រោយកូវីដយើងនឹងរកមធ្យោបាយដើម្បីឲ្យកម្មវិធីដ៏ល្អនេះអាចធ្វើបាននៅក្នុងខេត្តដទៃទៀតខេត្តមួយទៅ6ខែយើងធ្វើខេត្ត1ទៅល្អដែរចា៎ខ្ញុំជូនពរឲ្យកម្មវិធីនេះទទួលបានជោគជ័យតទៅមុខទៀតចា៎ហើយមុននឹងបញ្ចប់ខ្ញុំសូមគោរពជូនពរអាយដាមលោកជំទាវលោកស្រីនៃនាងកញ្ញាដែលមានវត្តមាននៅថ្ងៃនេះសូមឲ្យជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនទទួលជោគជ័យនៅក្នុងជីវិតរបស់ខ្លួនហើយជាពិសេសជាផុតពីជំងឺឆ្លងនេះកុំឲ្យប៉ះពាល់យើងនិងក្រុមគ្រួសារចាស់សូមអរគុណហើយសូមបើកកម្មវិធីភាពជាអ្នកដឹកនាំចាប់ពីពេលនេះតទៅចាស់សូមអរគុណដើម្បីទទួលបានកិត្តិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសៀវភៅភាពជាអ្នកមានកម្ពូលសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ